ចា៎ចឹងមេរៀនបំណិនជីវិតរបស់យើងគឺស្របទៅអស់មានប្រភេទមេរៀនហើយបើសិនជាបងប្អូនទាំងអស់គ្នាបានធ្វើសកម្មភាពចំនួន2ដែលសកម្មភាពទី1គឺបងប្អូនទាំងអស់គ្នាធ្វើការណែនាំខ្លួនហើយនិងសកម្មភាពទី2បងប្អូនទាំងអស់គ្នាបានតែងបទចម្រៀងនិងនិពន្ធកំណាប់ដើម្បីផ្ញើចូលនៅក្នុងក្រុមតេឡេក្រាមរបស់យើងចា៎អញ្ចឹងតើបងប្អូនទាំងអស់គ្នាយល់ពាក្យថាក្រុមដែរឬទេតើក្រុមមានន័យដូចម្តេចចា៎នេះគឺជានិយមន័យនៃពាក្យថ
ដកស្រង់បទពិសោធន៍ថ្មីៗនិងចូលរួមសកម្មភាពសប្បាយៗជាមួយគ្នាថែមទៀតផងហើយម្យ៉ាងវិញទៀតការចងក្រងជាក្រុមគឺធ្វើឲ្យបងប្អូនទាំងអស់គ្នាស្គាល់គ្នានិងបង្កើតបានជាកិច្ចព្រមព្រៀងមួយសម្រាប់យកទៅអនុវត្តនៅក្នុងម៉ោងបំពេញជីវិតពេញមួយឆ្នាំ ចា៎អញ្ចឹងអ្នកគ្រូអរគុណច្រើនបើសិនជាបងប្អូនមានចម្ងល់ឬក៏សំណួរអីបងប្អូនអាចសួរអ្នកគ្រូបាននៅក្នុងក្រុមតេឡេក្រាមហើយមេរៀនទី1នៃការចងក្រងជាក្រុមរបស់យើងនៅថ្នាក់ទី7របស់យើងបានបញ្ចប់ហើយយើងនឹងជួបគ្នានៅមេរៀនបន្ទាប់ទៀតសម្រាប់ពេលនេះអ្នកគ្រូសូមអរគុណសូមជម្រាបលា